ាទីស្រមោលចុងក្រោយស្រាវជ្រាវដោយវិរៈវារណីចងក្រងនិងផលិតដោយក្រុមដំណើរខ្មែរយោងតាមការស្រាវជ្រាវរបស់ក្រុមដំណើរខ្មែរបានរកឃើញថានៅរវាងពីឆ្នាំ1955ដល់ឆ្នាំ1975កម្ពុជាយើងមានផលិតករជាង30រូបដែលបានបញ្ចេញស្នាដៃភាពយន្តនៅលើទីផ្សារក្នុងប្រទេសនិងក្រៅប្រទេសតែគួរឲ្យសោកស្ដាយណាស់ផលិតករភាពយន្តខ្មែរជាច្រើនរូបបានបាត់បង់ជីវិតនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមខណៈដែលផលិតករចំនួន9រូបប៉ុណ្ណោះបានរួចផុតពីការស្លាប់តើមានផលិតកររូបណាខ្លះដែលមានភពវាសនាខ្ពស់បានរួចជីវិតលោកវីរៈវរនីនឹងធ្វើបទអត្ថាធិប្បាយលើឯកសារស្រាវជ្រាវរបស់លោកក្នុងនាទីស្រមោលចុងក្រោយទឹកភ្នែកស្រក់ជ្រែកធាងត្រក្នុងយុគសម័យមាសនៃភាពយន្តខ្មែរធនធានមនុស្សរបស់កម្ពុជាមានច្រើនសន្ធឹកគ្រប់ផ្នែកគ្រប់ជំនាញទាំងផលិតករអ្នកដឹកនាំរឿងអ្នកនិពន្ធអ្នកបញ្ចូលសំឡេងរួមទាំងតារាសម្ដែងផងដែរក្នុងការផលិតខ្សែភាពយន្តមួយបុគ្គលដែលមានភារកិច្ចសំខាន់ជាងគេបំផុតគឺផលិតករយើងត្រឡប់ទៅមើលអតីតកាលមុនឆ្នាំ1975ក្នុងសម័យយុគមាសនៃភាពយន្តផលិតករខ្មែរមានតួនាទីច្រើនណាស់ជាអ្នកដឹកនាំរឿងផងជាអ្នកនិពន្ធសាច់រឿងផងជួនកាលជាអ្នកគ្រប់គ្រងលើអ្នកដឹកនាំរឿងនិងគ្រប់គ្រងលើការសម្ដែងរបស់តួជាអ្នកវឹកហាត់តួសម្ដែងជាអ្នកគ្រប់គ្រងក្រុមបច្ចេកទេសថតនិងកាត់តទៀតហើយផលិតករភាគច្រើនកាលពីចំនួននោះគឺជាចាងវាងផលិតកម្មក្នុងចំណោមផលិតករខ្សែភាពយន្តជាង30រូបដែលបានកសាងស្នាដៃរវាងពីឆ្នាំ1955ដល់ឆ្នាំ1975មានផលិតករភាពយន្តតែ9រូបប៉ុណ្ណោះដែលមានភពវាសនាខ្ពស់រួចផុតពីការស្លាប់ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមក្នុងនោះរួមមានលោកសុនប៊ុនលីលោកសុនប៊ុនលីជាផលិតករនិងជាចាងវាងផលិតកម្មពន្លឺនៀប៉ុនកម្ពុជាលោកមានស្រុកកំណើតនៅទឹកដីខេត្តបាត់ដំបងលោកបានប្រឡូកក្នុងវិស័យភាពយន្តមុនគេបង្អស់តាំងពីកកើតខ្សែភាពយន្តដំបូងនៅរវាងពីឆ្នាំ1955ដល់ឆ្នាំ1975ផលិតករសុនប៊ុនលីបានផលិតខ្សែភាពយន្តខ្មែរជិត20រឿងនៅក្នុងរបបខ្មែរក្រហមលោកសុនប៊ុនលីរស់នៅរងទុក្ខវេទនាដោយប្រជាជនដទៃទៀតដែរតែលោកមានភពវាសនាខ្ពស់រួចផុតពីការស្លាប់នៅខែមិថុនាឆ្នាំ1979លោកបានទៅរស់នៅជំរំជនភៀសខ្លួននៅខេត្តបូរីរ៉ាំប្រទេសថៃក្រោយមកលោកក៏បានចាកចេញទ
ទៅរស់នៅសហរដ្ឋអាមេរិកទាំងគ្រួសារផលិតកររៀមច្បងស៊ុនមុនលីបានទទួលមរណភាពនៅសហរដ្ឋអាមេរិកកាលពីដើមទសវត្សរ៍ឆ្នាំ2000លោកទៀលំគុណលោកទៀលំគុណជាផលិតករដ៏ល្បីល្បាញកំពូលមួយរូបនិងជាអ្នកផលិតខ្សែភាពយន្តប្រចាំផលិតកម្មតារារ៉តភាពយន្តលោកមានស្រុកកំណើតនៅរាជធានីភ្នំពេញជាបុត្រាបង្កើតរបស់លោកអុកញ៉ាទៀជេលីចាងវាងផលិតកម្មតារារ៉តភាពយន្តពីឆ្នាំ1964ដល់ឆ្នាំ1975លោកទៀលំគុណបានកសាងស្នាដៃល្បីល្បីជាច្រើនរឿងហើយទទួលបានប្រជាប្រិយភាពណាស់លោកមានភ័ព្វវាសនាយ៉ាងខ្ពស់បានរួចផុតពីការស្លាប់ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមដោយលោកបានចាកចេញពីប្រទេសកម្ពុជានៅឆ្នាំ1972ទៅរស់នៅបណ្ដោះអាសន្ននៅប្រទេសថៃក្នុងបេសកកម្មបញ្ចាំងខ្សែភាពយន្តនិងផលិតភាពយន្តនៅលើទីផ្សារអន្តរជាតិសព្វថ្ងៃលោកកំពុងរស់នៅប្រទេសកាណាដាលោកលីប៊ុនយីមលោកលីប៊ុនយីមជាផលិតករដ៏ឆ្នើមមួយរូបនិងជាចាងវាងផលិតកម្មព្រះទិនកោភាពយន្តនិងផលិតកម្មរន្ទះពេជ្រភាពយន្តលោកមានស្រុកកំណើតនៅស្រុកកោះសុទិនខេត្តកំពង់ចាមក្នុងត្រកូលគ្រួសារអ្នកជំនួញលោកបានកសាងខ្សែភាពយន្តតាំងពីឆ្នាំ1961រហូតដល់ឆ្នាំ1975ដោយបានសាងខ្សែភាពយន្តជិត10រឿងនៅថ្ងៃទី17មេសា1975លោកនិងក្រុមគ្រួសារត្រូវខ្មែរក្រហមជម្លៀសចេញពីគេហដ្ឋានដោយប្រជាជនដតីជាដែរតែលោកនិងក្រុមគ្រួសារបានរត់ភៀសខ្លួនចេញពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមនៅខែមិថុនាឆ្នាំ1975តាមច្រកព្រំដែនវត្តអង្គសុភីហៅវត្តកន្ថោទឹកដីខេត្តកំពតឆ្នាំ1978លោកនិងក្រុមគ្រួសារបានទ្រុះនៅប្រទេសបារាំងផលិតករលីប៊ុនយីមបានទទួលមរណភាពនៅប្រទេសកម្ពុជាកាលពីឆ្នាំ2021លោកអ៊ីវងហែមលោកអ៊ីវងហែមជាផលិតករភាពយន្តប្រចាំផលិតកម្មបាក់សៃឋានសួគ៌ភាពយន្តលោកបានផ្ដើមកសាងស្នាដៃភាពយន្តនៅឆ្នាំ1965តាមរយៈខ្សែភាពយន្តរឿងសក្ការបុប្ផាពីឆ្នាំ1965ដល់ឆ្នាំ1975លោកបានកសាងស្នាដៃភាពយន្តជិត10រឿងលោកអ៊ីវងហែមនិងក្រុមគ្រួសារបានរស់នៅរងទុក្ខវេទនាជាទាសកលដាច់ថ្លៃក្រោមរបបផ្ដាច់ការខ្មែរក្រហមនៅទឹកដីខេត្តព្រៃវែងលោកបានទទួលមរណភាពនៅប្រទេសកម្ពុជាកាលពីឆ្នាំ2014លោកហ៊ុយកឹងលោកហ៊ុយកឹងជាផលិតករនិងជាចាងវាងផលិតកម្មសុវណ្ណគិរីភាពយន្តលោកហ៊ុយកឹងមានស្រុកកំណើតនៅក្រុងកំពតក្នុងត្រកូលគ្រួសារពាណិជ្ជករតាំងពីឆ្នាំ1961ពេលលោកត្រឡប់មកពីសិក្សានៅប្រទេសចិនវិញលោកបានផ្ដើមប្រឡូកក្នុងវិស័យភាពយន្តខ្មែរតាំងពីឆ្នាំនោះរហូតដល់ឆ្នាំ1975លោកបានសាងខ្សែភាពយន្តជាង10រឿងលោកមានភ័ព្វសំណាងខ្ពស់ណាស់
បានរួចផុតពីការសម្លាប់និងការធ្វើទុកបុកម្នេញពីសំណាក់ពួកខ្មែរក្រហមក៏ដោយសារលោកបានចាកចេញពីប្រទេសកម្ពុជាទៅរស់នៅទីក្រុងហុងកុងតាំងពីឆ្នាំ1973ក្នុងការបំពេញបេសកកម្មយកខ្សែភាពយន្តរបស់លោកទៅបញ្ចាំងនៅទីផ្សារអន្តរជាតិលោកវីលឆេលៀងលោកវីលឆេលៀងជាផលិតករនិងជាចាងវាងផលិតកម្មអន្តរទេវីភាពយន្តលោកវីលឆេលៀងមានស្រុកកំណើតនៅភូមិជ្រៃវៀនស្រុកព្រៃឈរខេត្តកំពង់ចាមលោកបានកសាងស្នាដៃក្នុងខ្សែភាពយន្តជាលើកដំបូងក្នុងឆ្នាំ1962រវាងពីឆ្នាំ1962ដល់ឆ្នាំ1975លោកបានផលិតខ្សែភាពយន្តជាង10រឿងថ្ងៃ17មេសា1975ពេលខ្មែរក្រហមឡើងគ្រប់គ្រងប្រទេសលោកនិងក្រុមគ្រួសារត្រូវខ្មែរក្រហមជម្លៀសចេញពីគេហដ្ឋានដោយប្រជាជនខ្មែរដទៃទៀតដែរតែលោកនិងក្រុមគ្រួសារព្យាយាមរត់ភៀសខ្លួនចេញពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមតាមច្រកព្រំដែនវត្តអង្គសុភីហៅវត្តកន្ថោទឹកដីខេត្តកំពតដោយគ្រួសារលោកលីប៊ុនយឹមដែរនៅថ្ងៃទី29ខែមករាឆ្នាំ1976លោកនិងក្រុមគ្រួសារបានទៅដល់ប្រទេសបារាំងលោករស់នៅប្រទេសបារាំងរហូតដល់លោកទទួលមរណភាពនៅឆ្នាំ2020ដោយជរាពាធលោកលីយូស្រៀងលោកលីយូស្រៀងជាផលិតករនិងជាចាងវាងផលិតកម្មហេមពៀនភាពយន្តលោកមានស្រុកកំណើតនៅស្រុកកោះសូទិនខេត្តកំពង់ចាមលោកបានប្រឡូកក្នុងវិស័យសិល្បៈភាពយន្តខ្មែរជាលើកដំបូងក្នុងឆ្នាំ1966តាមរយៈការកសាងស្នាដៃរឿងឆាន់ណាមឿងនៅថ្ងៃ17មេសា1975ពេលខ្មែរក្រហមឡើងគ្រប់គ្រងប្រទេសលោកនិងក្រុមគ្រួសារត្រូវខ្មែរក្រហមជម្លៀសចេញពីរដ្ឋធានីភ្នំពេញលោកបានធ្វើដំណើររួមគ្នាជាមួយគ្រួសារលោកលីប៊ុនជីមបងប្រុសរបស់លោកហើយបានភៀសខ្លួនចេញពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមតាមច្រកវត្តអង្គសុភីហៅវត្តកន្ថោទឹកដីខេត្តកំពតឆ្នាំ1978លោកបានទៅដល់ប្រទេសបារាំងលុះមកដល់ឆ្នាំ2009លោកបានវិលត្រឡប់មករស់នៅប្រទេសកម្ពុជាវិញហើយបានទទួលមរណភាពនៅឆ្នាំ2021ដោយរោគគីពីតលោកកុងប៊ុនឈឿនលោកកុងប៊ុនឈឿនជាផលិតករនិងជាចាងវាងផលិតកម្មឃ្លាំងមឿងភាពយន្តលោកមានស្រុកកំណើតនៅទឹកដីខេត្តបាត់ដំបងក្នុងត្រកោគ្រួសារកសិករក្រីក្រលោកបានចូលប្រឡូកក្នុងវិស័យភាពយន្តជាលើកដំបូងតាំងពីឆ្នាំ1963ក្នុងនាមជាអ្នកនិពន្ធនិងជាអ្នកដឹកនាំរឿងលោកកុងប៊ុនឈឿនប្រឹងប្រែងតស៊ូនិងវឹកហាត់លើការផលិតភាពយន្តរហូតលោកមានសមត្ថភាពអាចដឹកនាំនិងផលិតខ្សែភាពយន្តនៅចុងសម័យសាធារណរដ្ឋខ្មែរនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមលោកកុងប៊ុនឈឿននិងក្រុមគ្រួសារបានក្លាយជាទាសករដាច់ថ្លៃរស់នៅជាមួយខ្មែរក្រហមក្នុងទឹកដីខេត្តកំពង់ធំលោកបានបាត់បង់សមាជិកក្រុមគ្រួសារជាច្រើនពិសេសគឺកូនកូនរបស់លោកពីរនាក់ក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979ជាថ្ងៃកំណើតទី2នៃប្រជាជាតិខ្មែរលោកនិងក្រុមគ្រួសារ
បានត្រឡប់មករស់នៅរដ្ឋធានីភ្នំពេញវិញហើយបានចូលបម្រើក្នុងនាយកដ្ឋានភាពយន្តនៃក្រសួងឃោសនាការនៅឆ្នាំ2000លោកបាននាំគ្រួសារភៀសខ្លួនរត់ទៅរស់នៅប្រទេសថៃហើយបន្តចេញទៅរស់នៅប្រទេសណ័រវេសលោករស់នៅប្រទេសណ័រវេសរហូតដល់លោកទទួលមរណភាពនៅឆ្នាំ2016ក្នុងជនមានអាយុ77ឆ្នាំដោយរោគគីពីតលោកជាវណ្ណាលោកជាវណ្ណាជាផលិតករនិងជាចាងវាងផលិតកម្មកិណោភាពយន្តលោកបានប្រឡូកក្នុងវិស័យភាពយន្តតាំងពីឆ្នាំ1973លោកបានកសាងខ្សែភាពយន្តជាច្រើនដែលក្នុងនោះរួមមានរឿងសំនៀងស្នេហកម្មនិងរឿងស្រអែមផល្លាជាដើមសប្តាហ៍ថ្ងៃលោកជាវណ្ណារស់នៅរាជធានីភ្នំពេញនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមលោកបានទទួលរងទុក្ខវេទនាដោយប្រជាជនខ្មែរដទៃទៀតដែរសប្តាហ៍ថ្ងៃលោកជាវណ្ណារស់នៅរាជធានីភ្នំពេញដោយលោកបានចូលប្រឡូកក្នុងវិស័យភាពយន្តឡើងវិញតាំងពីរបបខ្មែរក្រហមបញ្ចប់ទៅនៅពេលខាងមុខឆាប់ៗនេះខ្ញុំនឹងរៀបរាប់ពីអ្នកដឹកនាំរឿងណាខ្លះដែលមានសំណាងបានរួចផុតពីការស្លាប់ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមបងប្អូនខាងសេកក៏ទាំងត្រ